กุยมลบWow.
Dann bin ich gegangen. មានម្នាក់ទៀតរឡមិនអត់ទៅបាយតែមានម្នាក់ទៀតរឡមិននេះឃើញហើយចំណាយនេះ zoom ដល់ digital ងសាច់ទៅបៃតលេងជាមួយនេះយាយនេះមកបៃចិត្តនៅឈ្មោះតោន2ដុល្លារ1ដុល្លារមកវិញគេថាមើលវីដេអូទៅបាយហើយគេនឹកដុល្លារទៅ